អបអរសាទររ៉េតសារីតាឈ្នះមកុដ Miss Universe Cambodia ឆ្នាំ2020នារីត្រីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020កន្លងទៅនេះកម្មវិធីប្រកួតសម្រស់ដ៏ធំប្រចាំប្រទេសកម្ពុជា Miss Universe Cambodia 2020បានឈានដល់ទីបញ្ចប់ជាស្ថាពរដោយក្នុងនោះគេបានស្វែងរកឃើញរាជនីកំពូលសម្រស់ក្រមកុដប្រចាំឆ្នាំ2020នេះហើយឆ្លងកាត់ការប្រកួតប្រជែងអស់ជាច្រើនវគ្គដែលបានចំណាយពេលអស់ជាច្រើនសប្តាហ៍នៅក្នុងប្រទេសរួចមកបេក្ខនារីដ៏ស្រស់ស្អាតមួយរូបគឺកញ្ញារ៉េតសារីតាពាក់ស្លាកលេខ18បានយកឈ្នះជាស្ថាពរលើបេក្ខនារី19អ្នកផ្សេងទៀតដោយបានក្លាយទៅជារាជនីក្រមកុដបវរកញ្ញា Miss Universe Cambodia ប្រចាំឆ្នាំ2020និងទទួលបានការបំពាក់មកុដដោយអតីតបវរកញ្ញាឆ្នាំចាស់គឺសំណាងអេលីណាគួរឲ្យដឹងថាក្រៅពីកញ្ញារ៉េតសារីតាបានក្រមកុដ Miss Universe Cambodia 2020ហើយនោះនៅមានបេក្ខនារី4រូបផ្សេងទៀតដែលបានជាប់ជ័យលាភីរងផងដែរដោយនៅក្នុងនោះមានដូចជាកញ្ញាឈុនរស្មីជាប់ជ័យលាភីរងទី1កញ្ញាសុរខេតារងទី2កញ្ញាណេតរស្មីជាប់រងទី3និងកញ្ញាសួនពិសេសជាប់រងទី4នេះគឺជាជ័យលាភីឯកនិងជ័យលាភីរងរបស់ Miss Universe ប្រចាំឆ្នាំ2020